អូខេជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel រយៈសុភាថ្ងៃនេះយើងនិយាយអំពីមេរៀនទី1នៅក្នុងការកែរូបភាពដើម្បីឲ្យយើងស្គាល់ពី tool និងរបស់ប្រើប្រាស់ហើយនិងកាំបិតដែលសម្រាប់កាត់រូបតើយើងយកកាំបិតអ្វីនៅក្នុងកែរូបអានេះនិយាយកាំបិតនេះគឺនៅក្នុងកម្មវិធី Photoshop អូខេឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុងកម្មវិធី Photoshop មកយើងបើកវាហើយមកណាហើយយើងយករូបភាពហើយនេះមេរៀនទី1ស្ដីនិយាយអំពីរូបផ្លែឈើនេះរូបនេះអូខេរូបផ្លែឈើហ្នឹងយើងកាត់យ៉ាងម៉េចឲ្យវាបានមកជាចែកណាយើងផ្គុំយ៉ាងម៉េចបានគ្រប់ចេញមកដូចជារូបក្បាលមនុស្សមួយមានពាក់អានេះនៅលើនេះណាដូចរូបចុងភៅចឹងឥឡូវយើងកុំឲ្យខាត់ពេលយូរយើងកាត់រូបវាតែម្ដងអូខេយើងទាញអាហ្នឹងមកបើយើងមិនច្បាស់ទាញមកអូខេអានេះរូបយើងរៀបចំកាត់អានេះកាត់ហើយណាអូខេហើយបាត់នេះទី1យើងទុកចោលសិនទី1យើង copy អានេះមកយើងបើយើងឆ្លាញ់ background ណាយើងអត់ដឹងខ្នាតអានេះយើង copy ហ្នឹងមកយើងចុចចោលហ្នឹងមកចុច al ហើយចុចឬក៏ចុច control backspace ណាវាលូតពណ៌សចេញមកហើយយើងដាក់មកចេះមកអានេះយើងចេះមិនចេះដែរណាឥឡូវយើងមើលរូបវាអានេះរូបចេះណាអាមូលមូលនេះត្រូវជាអានេះហើយអាផ្នែកអីនេះត្រូវជាអានេះណាឥឡូវកុំឲ្យខាត់ពេលយូរយើងកាត់តែម្ដងណាយើងចុចបើសិនជាមានផ្ទៃ background ពណ៌សពីក្រោយចែកយើងកុំឲ្យខាត់ពេលយូរឬក៏យើងកុំឲ្យ view ចឹងណាយើងចង់បានលឿនលឿនចឹងយើងចុចអសរ W ណា W ចេញរួចនេះមកនេះ W អានេះក៏បានអានេះក៏បានអានេះចុចមកប៉ឹកចេះដាច់ទាំងអស់យើងចុច control z សាដើមឡប់ក្រោយយើងចុច w មកសម w ហើយចុច click មកឆ្វេងយកអានេះណាបើសិនជាមានពេកផ្ទៃ background ណាកុំឲ្យខាត់ពេកយូរយើងអាគ្នាបិទគ្នាបើកនេះចិត្តអសរ p នេះគ្នាបិទគ្នាបើកអាសញ្ញានេះទីឲ្យធំឲ្យសញ្ញាចិត្តអសរ p នេះទីឲ្យតូចណាយើងចុចមកចុចវាប៉ឹកមកអូខេហើយចុចអសរនេះអសរ v មកចុចនេះវិញអសរ v ហើយយើងទាញឃើញទេទាញបានហើយចុចបញ្ជាប់មកទាញមកទាញចូលខាងនេះទៀតអូខេហ្នឹងបានទី1ណាហើយយើងចុច control d ដើម្បីដោះ select បន្ទាប់មកយើងចុចអក្សរ w ទៀតយើងចុចគ្នាបិទហើយយើងចុចឥឡូវនេះណាហើយចុចអសរ v ហើយយើងចុចអានេះជាប់ហើយយើងទាញដែរឃើញទេហើយអូសមកឡើយនេះនេះឃើញទីកាត់ចឹងហ្នឹងមកបន្ទាប់មកចុច control d ដើម្បីដោះ select ហើយបន្ទាប់មកចុចអសរ w ទៀតចុចអានេះនេះរូបសញ្ញានេះចុចប៉ាក់ប៉ាក់ចឹងមកឃើញហើយវាស្អាតចឹងមកហើយយើងចុចអសរ v ហើយយើងទាញមកចេះបានធម្មតាដូចដើមណាហើយយើងចុចចឹងទៀតមកយើងអាចយើងកាត់ស្នោចាំផ្គុំទី3យើងចុច control d ដោះ select ហើយយើងចុចអសរ z ដើម្បីទាញនេះណា z ទាញចឹងមក z ទាញនេះហើយយើងចុច backspace ដើម្បីសេរីឲ្យបានបើយើងចុចអត់ backspace ទេសេរីទៅវានៅចឹងបើយើងចុច backspace មកឮឃើញលុយសញ្ញាមេដៃមកហើយយើងអាចទាញបានអូខេចុច W ទៀតយើងចុចនេះប៉ាក់ហើយយើងចុច V យើងទាញទៅបានធម្មតាទៀតណាអូខេហើយយើងចុច control D ដល់ select ហើយយើងចុច backspace ដើម្បីទាញវាបានហើយយើងចុច W អូខេហើយចុច V ទាញចូលមកហើយយើងចុចម្នេះវិញចុច control D ដល់ select ហើយយើងចុច W ហើយយើងកាត់ផ្នែកវាអូខេហើយចុច V ហើយទាញមកហើយចុចនេះចុច control D ដល់ selectហើយបន្តមកយើងចុច W យើងចុចអានេះទៀតប៉ាក់ទៀតណាបន្តទីមកឲ្យស្អាតមកហើយយើងចុច V យើងទាញវាបានទៀតអូខេហើយយើងដល់ដំណាក់កាលនេះយើងចុច Ctrl D ទៀតយើងចុច Ctrl D ដល់ select ហើយឥឡូវយើងចុចកាត់រូបនេះយើងចុច W ទៀតមកនេះកាត់ចឹងមកណាបើសិនជាវាមិនស្អាតយើងកាត់សេរីទៀតយើងចុច V ហើយទាញចូលនេះមកអូខេទៀតឥឡូវយើងកាត់សឹកជាចុច Ctrl D ដល់ select ចុច W ទៀតកាត់ទៀតសូវីណាឥឡូវរួចរាល់ហើយចុច control o ដើម្បីសម្រួលមកដើមហើយយើងចុច control d ដល់ស្ដេចមកដើម្បីយើងផ្គុំរូបយើងចូល align background ដែលយើងផ្គុំវិញណាឥឡូវយើងចុចអានេះបើសិនជាមានចុចអាចង់បានរូបនេះចុចលើ layer ហ្នឹងបើថាចង់បានរូប layer នេះហ្នឹងយើងកាត់ទៅជាប់មកវាចុចលើចឹងអានេះសម្រាប់ Photoshop CC ឥឡូវយើងដាក់រូបក្បាលប៉ុណ្ណឹងមកបន្តមកយើងនេះទៀតនេះចាញ់តិចនេះចាញ់តិចចាំមើលយើងមើលរូបនេះគេធ្វើម៉េចណាគេរូបចែក
ឫកជាឫកអីណាឥឡូវយើងអានេះនេះអានេះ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 អានេះមកដាក់ឡើងនេះខ្ញុំចុចខនចុចសញ្ញានេះមកសិតទៅក្បាលនេះទាញមកហើយចុចសវហើយចុចសភីមកកាត់វាតិចសំរួមវាតិចចាំមកដាក់ select វាមក select ណាលោកយ៉ាអូខេហើយយើងទាញវាមកយើងសរេអសវយើងសរេឲ្យស្មើយើងចុច control T ហើយទាញវាចុច shift R ទាញ shift R ទាញហើយយើងចុច enter ហើយចុច control O ហើយបន្ទាប់មកយើងចុចអាកន្លែងនេះអានេះច្រមុះអានេះមានច្រមុះអឺមកអូខេអានេះច្រមុះចុច control T ទាញរូបរូមវាមកហើយចុច enter ដើម្បីសម្រួលវាហើយហើយអានេះមាត់អានេះចុចចុចលើនឹងមកចុចចុចចុច control ចុច click មកឆ្វេងហើយលើវាមាន layer ទី5យើងទាញឲ្យបានហើយណាអូខេនេះអឺតមកយើងអូមែនទេ sorry អានេះអានេះខុសភ្នែកគាត់នេះនេះអានេះទាញមិនចាំមកមិនចាអូខេបើសិនជាអានេះវានៅក្រោមអានេះអ្នកឃើញហើយវាបាត់អញ្ចឹងយើងអត់ដឹងទៅណាទីយើងអូវាមកលើមកនេះទាញចាំមកវាលើមកលើវិញហើយជួនកាលវានៅក្រោមអញ្ចឹងតមកយើងចុចអានេះអានេះទី1ទី1អូខេអាយទី5ទី5ទី6បើយើងកុំឲ្យយើងខាត់កាត់ទីយើងចុច control ជាប់ចុចនេះហើយចុចអសអលសអលនេះជាប់រួចសញ្ញានេះមកហើយទីទៀមចែកហើយបលែងអលវិញមកឃើញទេវាលោតចឹងមកហើយតមកសរេមកសរេមកហើយបន្ទាប់មកយើងចុចអានេះនេះមើលមើលនេះសិនអានេះវាចេះយើងចុចអានេះសង្កត់លើវា click មកឆ្វេងមក layer ទី3ឃើញទេវាកាច់មិនចេះហើយយើងចុច control ភ្នាក់រុញបិទទីមកមកឃើញទេហើយចុច control T ហើយទាញមកចេះមកអូខេឥឡូវមើលទៀតអានេះវាមិនទៀតអានេះត្រូវជាត្រូវជាយើងចុចអានេះ click មកឆ្វេង layer ទី2ហើយយើងទាញមកហើយយើងចុច control T យើង click មកឆ្វេងយកពាក្យថានេះ road 90អីហ្នឹងនឹងនឹងរកកសបឯងនឹងអូខេច្បាស់រកកសបបន្តមកដើម្បីឲ្យវាក្រោយយើងទាញវាមកក្រោមវិញនេះឃើញទេបើសិនជាជាជិះនឹងវាមិនតើជា control T click មកឆ្វេងហើយយកពាក្យថា flip with terrain នឹងតមកយើងចុច enter មកហើយយើងចុចអសអោទាញវាហ្នឹងណាអូខេសអោណាហើយតមកយើងដាក់ស្មើគ្នាទៅមកយើងចុច control T ហើយ click មកឆ្វេងយកពាក្យថាអានេះនឹងពាក្យមិញហ្នឹងតមកយើងសេរីវាស្អាតតមកយើងមើលទៀតអានេះចិញ្ចើមយើង click មកឆ្វេងមក layer ទី9ហើយយើង control T សំរួមវាបន្តិចមកអូខេអូខេផ្នែកនេះទី5ទី6ផ្នែកនេះសេរីទីមកហើយចុចសោះ Alt អូខេទាញចាំមកចុច control T click មកឆ្វេងយកពាក្យអានេះអូខេវាបំបែកមកហើយអូខេយើងសរេបណ្ដោយស្អាតមកអូខេដើម្បីបានរូបភាពនឹងយកមកកាត់សាក់លបងយើងចុចចូល Google មកយើងដាក់ថាមេរៀនទី1មកនេះសរេមកឲ្យអូមកក្រុមក្រុមក្រុមទៀមក្រុមទៀមក្រុមទៀមឃើញរូបនេះហើយនេះនេះចាំចាំខ្ញុំដាក់ link នឹងសម្រាប់ឲ្យយកចូលទៅកាត់ណាអូខេហើយវីដេអូនឹងមានតែប៉ុណ្្នឹងទេនេះក្នុង full shot ហ្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយនៅអ្វីដែលខ្ញុំបង្ហាញនឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចុច Subscribe ហើយចុចសញ្ញាកណ្ដឹងផងដើម្បីបានទទួលព័ត៌មានថ្មីៗពី Channel ព្រះសុភាអូខេ